បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺបានធ្វើវីដេអូមួយទាក់ទងនឹងការបង្ហាញអំពីម៉ាស៊ីនបូមទឹកដោះបាទម៉ាស៊ីនបូមទឹកដោះស្រីគឺជាប្រភេទស្រីដែលងាយក្នុងការចល័តព្រោះអីនៅពេលដែលយើងប្រើគឺយកញុកនឹងអាវណាដាក់ទ្រូងហើយឲ្យធ្វើការខ្លួនវាយើងទំនេរដៃដៃយើងទំនេរយើងអាចធ្វើការទូទៅបានអញ្ចឹងម៉ាស៊ីននេះគឺល្អខ្លាំងល្អខ្លាំងហើយយើងអាចប្រើម្ដងទាំងនេះឬក៏ខ្ញុំពេលតែមួយខ្ញុំប្រើទាំងសងខាងក៏បានដែរប៉ុន្តែដល់យើងបើចង់ប្រើទាំងសងខាងដល់យើងទិញ2ណាបងណាគឺថាឥឡូវនេះគឺខ្ញុំចង់បង្ហាញអំពីលក្ខណៈសម្បត្តិទូទៅនៃម៉ាស៊ីននេះខ្លួនឯងអញ្ចឹងម៉ាស៊ីននេះគឺមានយាហោរបស់ខ្ញុំស្អីគេ waterfall best pump អញ្ចឹងអានេះគឺជាប្រភេទម៉ាស៊ីនឈ្មោះពីរហ្នឹងដែរអញ្ចឹង hand free អញ្ចឹងគេដាក់ hand free BPA free compact and smart មែនទេងាយស្រួលចល័តហើយឆ្លាតវៃទៀតណាអញ្ចឹងយើងអានបកមកអរគុណអញ្ចឹងក្នុងប្រអប់របស់វាហ្នឹងវាមានអីគេខ្លះបងនេះអបអរយ៉ាអូខេចាំនេះមកសែតមកវាវាមាន free កន្លែងមកមួយហើយនឹងជាប់ពីស្មាក់ណាអានេះឆ្នុកបើសិនជាមួយម៉ាត់ចុងទ្រូងរបស់យើងទៅយើងប្រើនេះជាតំណប៉ុន្តែបើចុងទ្រូងធំយើងមិនបាច់ប្រើតំណទេចានេះសុទ្ធក្នុងហ្នឹងក៏មានសុភមណែនាំដែរបងប្អូនណាអញ្ចឹងអានេះ product information ណាទីភ្លើងប្រើប្រាស់ភ្លើង DC 5 volt ណាអូខេ range power 5 watt ណាឆាជរយៈពេល2ម៉ោងប្រើបានwork time 120នាទីស្មើនឹង2ម៉ោងបងប្អូនណា work time 120នាទីស្មើនឹង2ម៉ោងបាទអញ្ចឹង product ឈ្មោះអីគេ wearable with time ហ្នឹងឯងយ៉ាដែលមាន model YD1133បងប្អូនហើយ product feature ទូទៅអត្ថប្រយោជន៍ហើយនឹងគ្រឿងបង្គុំអញ្ចឹងណាអញ្ចឹងអ្វីដែលវាភ្ជាប់មកគេដាក់ BPA free compatible material អញ្ចឹងបើនិយាយថាឧបករណ៍នេះគឺវាមាន BPA free ទី2នេះ until backflow protect design អញ្ចឹងនេះគេ design មកសម្រាប់មិនឲ្យទឹកដោះហ្នឹងខ្ទាតខ្ចាយឬក៏ឲ្យមានរោគចូលទេណាហើយចំណុចទី3នេះគឺ smart touch screen technology អូខេអានេះគឺ touch screen app ណា portable and easy to clean អញ្ចឹងមានថាគ្រប់អំណាចរបស់វាហ្នឹងគឺងាយស្រួលក្នុងការសម្អាតអញ្ចឹងបំណែកគេថា compact design only 5 part easy to carry អូខេណាងាយបំណែករបស់វាមាន5ផ្នែកហើយងាយស្រួលក្នុងការលាងសម្អាតបងប្អូនហើយ9 level អានេះ mid different need អញ្ចឹងនេះ level simulate mode and 9level expression mode ណាចំណេះថាអាចតម្លើងបាន9កម្រិតហើយនឹងបថយបាន9កម្រិតទៅទៅនឹងកម្លាំងបាទ quiet and lighting wide អានេះសំឡេងស្ងាត់ហើយងាយស្រួលក្នុងការយកតាមខ្លួនបាទសំឡេងស្ងាត់ហ្នឹងគឺនៅពេលយើងប៉ាវហ្នឹងប៉ាវយើងដាក់ត្រូងទៅហើយវាអត់ឮរំខានអីទេបាទអញ្ចឹងអានេះ aim មែនតើ aim មែនតើ light capability battery បានន័យថាថ្មធំណាអាចប៉ាវបានរយៈពេល2ម៉ោងអូខេ aim មែនតើអានេះគឺរបៀបគ្រឿងបង្គុំអញ្ចឹងទៅចឹងតាណែនាំទូទៅបងប្អូនណាអូខេអានេះរបៀបដោះរបៀបអីចឹងលាងសម្អាតចឹងទៅណាយើងអាចមើលទៅព្រោះអីវាមាន BPA free អូខេអញ្ចឹងយើងមកខ្ញុំអានបកអោពីតែម្ដងចុះមកថាគាត់ម្ដងតែម្ដងហៀងលក់តែម្ដងហៀងមែនបងចឹងឡើយខ្ញុំអាចបកអោម្ដងទាំងពីរទាំងពីរគឺបើនិយាយថាយើងអាចប្រើម្ដងទាំងពីរណាបងប្អូនណាចឹងនេះបោះវាខាងនេះអានេះសភុណែនាំបោះវាខាងនេះចឹងយើងពីរបែបនេះចឹងពីរបែបហ្នឹងអូខេចាំមកជាមួយអញ្ចឹងតោះឧបករណ៍ដែលភ្ជាប់មកជាមួយនៅក្នុងប្រអប់នេះគឺជាម៉ាស៊ីនហើយនឹងដំបូលរបស់វាតែម្ដងគូកឆាញមកធំល្អណាស់អានេះដាក់មកពេញទ្រូងតែម្ដងអត់វាអត់តូចណាបើថាតូចវាមានអារម្មណ៍ថាពេលបើទៅគឺវានៅតែខាងចុងទ្រូងទេអញ្ចឹងធ្វើឲ្យការបើរបស់យើងជួនកាលទៅជាឧបសគ្គដែរណាប៉ុន្តែអានេះធំមកបងប្អូនដៃខ្ញុំដៃយកណាហើយមើលហើយកឆាញដាក់តបជាមួយទ្រូងគឺធំល្អនេះមើលមើលអូខេរន្ធវាធំល្អហើយយើងអាចដោះលាងសម្អាតបានបងប្អូនដោះលាងសម្អាតបានយើងដកមកយើងមើលអញ្ចឹងអានេះគឺផ្នែកខាងក្នុងរបៀបទីកន្លែងនេះយើងអាចដោះលាងសម្អាតបានដកចេញមកបើមិនជាខូចឬក៏ល្ហែកអញ្ចឹងអាចទំនាក់ទំនងមកបានពេញរត់ពេញទៅណាយើងដាក់វាណែនទៀតមកអញ្ច
ាននេះជាស៊ីលីកូនទេណាបងប្អូនស៊ីលីកូនបាទស៊ីលីកូនហើយអានេះគឺជាប្រភេទជ័រដែលមាន BPA free នៅក្នុងហ្នឹងហើយស្អាតអានេះយើងអាចមូលបន្តិចមកហើយយើងដកចេញលាងសម្អាតបានអញ្ចឹងណាអានេះគឺជាកន្លោតរបស់វានេះកន្លោតរបស់វាធំហ៎បងប្អូនកន្លោតធំអញ្ចឹងនៅពេលដែលវា compress គឺខ្យល់របស់វាបើកនៅផ្នែកខាងក្នុងនេះហើយវាអត់តតទៅនឹងទឹកដោះទេណាទឹកដោះវានៅខាងក្នុងក្លោនេះគឺវាសម្ពាធបើកពីក្នុងទៅអានេះវាក៏ប៉ិតវាបើកទឹកដោះយើងហ្នឹងណាអញ្ចឹងវាអត់មានអីប៉ះពាល់ជាតតទៅខ្លាចមានការមេរោគអីចឹងណាអញ្ចឹងអានេះវាការពារបានល្អនេះតតទៅនឹងដុំបងប្អូនណាដុំរបស់គេនេះហ្នឹងគេដាក់នេះ remote defrim ណាគេឲ្យបកស្គត់នេះមកតែមុននឹងប្រើត្រូវសាកពីម៉ោងប៉ិតសិនណាកុំ clean motor នេះបងណាកុំលាង motor ជាមួយនឹងទឹកណាបងប្អូនអានេះគេដាក់បំរាមឯមកចឹងមកអញ្ចឹងអានេះគឺ motor វាតែប៉ុណ្្នឹងទេហើយតើតោងនឹង motor នេះផងដែរបងប្អូនណាឥឡូវខ្ញុំសំបកមួយចោះដើម្បីឲ្យបងប្អូនមើលច្បាស់បាទអញ្ចឹងតើតោងនឹងការប្រើនេះយើងហូលវា2 second ចឹងមក2វិនាទីណាយើងហូលវាចុចវាជាប់ណា2វិនាទីទៅវាចូលដល់មុខងារម៉ាសាអញ្ចឹងម៉ាសានេះគឺមិនមែនជាមុខងារបូមទេបងប្អូនណាវាគ្រាន់តែញ៉ម៉ាសាដើម្បីបើកភ្នែកទឹកដោះតែប៉ុណ្្នឹងជាងការដូចម៉ាខ្លះគាត់ស្ទះចុងទ្រូងអញ្ចឹងទៅយកមុខងារម៉ាសាចេះឲ្យភ្នែកទឹកដោះវាបើកឬក៏ភ្ញោទឹកដោះអាហ្នឹងបានតែអញ្ចឹងប៉ុន្តែអត់បូមទេអញ្ចឹងវាគ្រាន់តែញ៉ធឺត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 ឬសម្លេងបងប្អូនបាទអញ្ចឹងអាសតអប់នេះគឺជាបតុងមុខងារផ្លាស់ដូរមុខងារអញ្ចឹងយើងចុចមួយមកអត់មិនសំតោះសំតោះយើងទៅយកឡាដកនឹងបោសិនដកនេះយើងអាចដកកម្លាំងតើតើនឹងកម្លាំងណាហើយបោកនេះគឺយើងអាចបោកខែមតើតើនឹងកម្លាំងអញ្ចឹងកម្លាំងយ៉ាងច្រើន9យ៉ាងតិចគឺ1បងប្អូនណាចាំថាថែមបានថែមថយបាន9កម្រិតអញ្ចឹងបើសិនជាយើងផ្លាស់ដូរមុខនេះគឺសអមអញ្ចឹងចេះសអមនេះវាបដូររូបភាពរូបភាពរបស់វានឹងគឺតំណាងឲ្យដំណក់ទឹកនឹងគឺបឺតសុទ្ធបងប្អូនបឺតអែមែនតើអែមែនតើមូលហេតុថាបឺតអែមនោះដោយសារនេះកន្លោតវាធំបងប្អូនណាកន្លោតវាធំមែនតើស្នប់របស់វាបាទច្រឡំកន្លោតនៅខាងក្នុងទេអានេះគឺស្នប់វាច្បាច់វាធំអាហ្នឹងអញ្ចឹងអារូបខាងកោមនេះរូបដំណក់ទឹកឃើញមានកងអាហ្នឹងវាម៉ាសាផងបឺតផងក្នុងពេលតែមួយអញ្ចឹងនៅពេលដែលយើងប្រើទៅវាឆ្លាស់ពេលគ្នាក្នុងការធ្វើការណាអញ្ចឹងយើងមាន3មុខនេះហ្នឹងអញ្ចឹងដល់ទៀតអានេះនេះម៉ាសាអានេះបឺតនេះបឺតផងម៉ាសាផងណាឆ្លាស់ពេលគ្នាបាទនេះយើងហូលជាប់2វិនាទីមកគឺចាប់ហើយអញ្ចឹងការប្រើប្រាស់មានតែប៉ុណ្្នឹងទេបងប្អូនណាហើយអ្វីដែលយើងចង់ណែនាំប្រាប់បងប្អូនទាំងអស់គ្នាតើតើនឹងការប្រើនេះតើតើម៉ាសានេះយើងអាចទិញមួយយកទៅប្រើទៅបានឬក៏ទិញ2គឺទាំងសងខាងណាបងប្អូនណាមូលហេតុនោះគឺដោយសារតែយើងខ្លាចក្នុងការខាតពេលបើមិនជិយើងទិញតែមួយអញ្ចឹងបើយើងមានទាំងសងខាងយើងអាចចំណេញពេលជាងឧទាហរណ៍ថាក្នុងការបូមម្ដងយើងប្រើរយៈពេលកន្លះម៉ោងអញ្ចឹងណាយើងប្រើម្ដងមួយជំហៀងមួយជំហៀង5-10នាទីមួយជំហៀង5-10នាទីទៅយើងចាយពេលកន្លះម៉ោងប៉ុន្តែបើមិនជិយើងមាន2យើងដាក់ទៅក្នុងអាវទៅហើយយើងបើកវាម្ដងទាំង2ហ្នឹងយើងចាយពេលតែ15នាទីគឺវារួចរាល់ការងារតែម្ដងអញ្ចឹងវាភាពខុសផ្លាច់ពីគ្នាគឺត្រង់ចំណុចហ្នឹងអញ្ចឹងយើងអាចជាវម្ដង2ទៅយកទៅប្រើប្រាស់ហើយរាល់ការទិញគឺខាងយើងគ្នាជួលខែណាបងណាជួលខែហើយរយវ៉ាន់ទាំងអស់តើតើនឹងគ្រឿងអេឡិចត្រូនិកបងប្អូនខាងខ្ញុំគឺមានគ្នាជួលខែជាបងប្អូនអាចជាវរទិញបានអញ្ចឹងខាងយើងមានបោះដុំនិងលក់រាយនៅប្រភេទម៉ាស៊ីនបូមទាំងអស់នេះអញ្ចឹងបើសិនជាមួយម៉ាក់យកមួយគឺតម្លៃមួយរៀងខ្ពស់បន្តិចតែបើយកទាំង2ចេះមានការប្រចាំតម្លៃឲ្យតម្លៃគួរប៉ុណ្ណាជាងតម្លៃគួរនោះយើងចោះឲ្យខ្លះអញ្ចឹងទៅអញ្ចឹងនេះយើង2ចេះបាទចាំបើយកមួយគឺ